đi chỗ mưa, con cứ đi chỗ mưa. Con tụi nó, con tụi nó lấy cái của nó. Đi đi, chắc con đi trong chóng. Chừng chô mình ăn cái mũ một tao quá cúp đầu. Rồi. Thì xin mấy ấy thằng mấy ấy một lần thằng đặt thằng cục khuyên như là mũi cần khuyên nhân con tựa bệnh.
មានពេញថ្ងៃប្រប្រាំរយមួយចាប់ខ្លួនឯងបានពេញមួយគេសាច់ហ្នឹងទៅកប់ជើងហ្នឹងនៅទីចូលជើងទៅយកមកងាប់ខ្លះទៅចូលស្ដាយចាំមកចាំកម្មការយ៉ាងពុទ្ធចូលចូលកាន់តែកំទីនដល់តាំងខ្សែនឹងទៅយកប៉ូលីសតួនេះតែខំកាច់អស់តែទីមួយបងទីមួយអេខំកាច់អត់ត្រាស់ធុងមួយដូចមុនណាបាទទឹកប្រថុយសិនsân mùi sân mùiត្រេតទីមួយខំហើយអូតតទៅខ្ញុំតួខំទៅចោះខំទៅទៅយវ៉ាខំទៅខ្ញុំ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 ទៅថតអូពុកឯត្រៃក្នុងខាងស្ដាំដៃThank you.
ំតាំងពីថ្ងៃម៉ោង3កន្លះគាត់ទៅជាខំជាមកតែខាងទៅខ្ញុំខ្លាចអូមកលេងទៅនេះខ្លីខ្លៃតូចទៅចូលលឿនតែវាលេបរួមស្រីមួយសិនដូខ្លៃបាត់ខ្លៃដោតត្រៃខំកាច់តែខំមួយខូចខំមួយខូចស្រះគេមកមកស្រះនោះក៏ខ្នងស្មោះៀបដែរណាតែតែទូនៅអានេះស្លាស់ស្លាស់ក្លាហានវាវាធ្វើៀបតែបចេញរួមមួយជាមួយៀបทำให้ตื่นตัวมุดพองนั่งไปเตี้ยปืนได้เลยนะจูดไปปืนย้อนไปខ្ញុំចូលយូរទៅខាងស្អីទៅតាមដល់ចូលមួយផងទៅចូលមួយអេកុំតក់មកកុំតក់ចាដល់លើខាងនោះទៅទីតែឈុនទឹកគ្រែតែអូនេះតើពីសាបិញបិញកូនត្រីច្រើន
ុសមួយលទ្ធផលហ្នឹងដែរជាការតម្រិនជើងទី3ហូតម៉ាត់នេះស្មាត់មួយនៅខាងនោះមកព្រៀងត្រួតលុបមកលេងយកថតអាពេលត្រីខាំបាន2ត្រីនៅនេះ